លោកជំទាវបណ្ឌិតបច្ច័ន្ទមុនីចែករំលែកសារយ៉ាងខ្លីជុំវិញជីវិតគូមិត្ត100ឆ្នាំជាមួយសម្តេចធិបតីភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកជំទាវបណ្ឌិតបច្ច័ន្ទមុនីឧត្តមភរិយានាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងនាមជាស្ត្រីទី1នៃកម្ពុជានៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024បានចែករំលែកអមជាមួយសារយ៉ាងខ្លីថាគូជីវិតមិត្ត100ឆ្នាំគូរួមគិតគូរួមសុខរួមទុក្ខនេះហើយគេហៅថាជីវិតប្តីប្រពន្ធការចែករំលែកអមជាមួយសារយ៉ាងខ្លីដ៏មានអត្ថន័យរបស់លោកជំទាវបណ្ឌិតបច្ច័ន្ទមុនីបែបនេះបន្ទាប់ពីមានភេកមួយឈ្មោះថាយុវជនធិបតីបានបង្ហោះរូបភាពមួយសន្លឹកដែលលោកជំទាវបណ្ឌិតបច្ច័ន្ទមុនីនិងសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដើរទន្ទឹមគ្នានិងប្រកាសស្មើគ្នាយ៉ាងមានសុភមង្គលហើយស្និទ្ធស្នាលជាទីបំផុតក្នុងនាមជាគូជីវិតមិត្ត100ឆ្នាំយ៉ាងណាមិញខ្លឹមសារដែលបានបង្ហោះនៅលើផេកយុវជនធិបតីបានលើកឡើងថាតាមពិតនេះមិនមែនជាលើកទី1ទេដែលខ្ញុំបានឃើញរូបថតមួយសន្លឹកនេះតែគ្រប់ពេលដែលបានឃើញតែងតែមានអារម្មណ៍ពិសេសម្យ៉ាងក្នុងខ្លួនខ្ញុំជានិច្ចបើថាឲ្យអត្ថាធិប្បាយដោយពាក្យមួយម៉ាត់គឺរោគនិយាយមិនត្រូវទេព្រោះមានអារម្មណ៍ជាច្រើនលីបញ្ចូលគ្នាជាមួយអារម្មណ៍កក់ក្ដៅផងមានសុភមង្គលផងទទួលអារម្មណ៍ថាមានមនុស្សម្នាក់កំពុងផ្ដល់ក្តីស្រឡាញ់ផងជាមួយគ្នានេះភេកយុវជនធិបតីបានបន្ថែមទៀតថាជីវិតស្នេហាមិនមែនផ្អែមល្ហែមគ្រប់ពេលនោះទេភាគច្រើននៃពេលវេលាក្នុងស្នេហាមិនខុសពីរសជាតិលាក់ក្នុងពិធីបុកលាក់ទេគឺល្វីងជូចត់នឹងឯងប៉ុន្តែអ្វីទៅទើបធ្វើឲ្យយើងអាចឆ្លងកាត់ពេលវេលាលំបាកទាំងនោះបានដោយមិនសូវហត់កាយនិងចិត្តចំឡើយមានមនុស្សយោចិត្តម្នាក់ប្រកាសស្មារតីទៅជាមួយយើងម្នាក់នោះបើគិតតាមផ្លូវច្បាប់មានឈ្មោះថាស្វាមីនិងភរិយាភាសាផ្អែមល្ហែមគេហៅថាគូជីវិតតែតាមពិតគេដើរតួលើសពីនេះឆ្ងាយណាស់គេជាមិត្តភក្តិយល់ចិត្តពេលអ្នកជួបទុក្ខលំបាកជាទូកំផ្លែងពេលអ្នកពិបាកចិត្តជាយុទ្ធមិត្តពេលអ្នកក្នុងសមរភូមិណាមួយនិងជាអ្នកដែលដើរតាមពីក្រោយអ្នករុញអ្នកឲ្យទៅមុខហើយប្រាប់ថាតស៊ូឡើងខ្ញុំនៅក្បែរអ្នកជានិច្ចជុំវិញការបង្ហោះសារបែបនេះក៏មានប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកបានបញ្ចេញមតិដោយសម្ដែងអារម្មណ៍រំភើបនិងបានកោតសរសើរចំពោះការដឹកនាំរបស់សម្ដេចធិបតីនិងលោកជំទាវបណ្ឌិតដែលថ្នាក់ដឹកនាំកំពូលទាំងពីរតែងតែចោះជាប់ជាមួយប្រជាជននិងរួមសុខទុក្ខជាមួយប្រជាជនពិតប្រាកដហើយថ្នាក់ដឹកនាំទាំងពីរក៏ជាមនុស្សពោពេញទៅដោយចំណេះដឹងប៉ិនប្រសប់ក្នុងការរកដំណោះស្រាយឬក៏បញ្ហាផ្សេងៗដើម្បីបង្វែរស្ថានការណ៍ឲ្យទៅជាគោលការណ៍ល្អសម្រាប់ប្រទេសជាតិថែមទៀតផងភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតា